ទូសេកជនព័ត៌មានជាបន្តទៀតចាប់អារម្មណ៍ជាមួយនឹងមន្ត្រីជាន់ខ្ពស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានឲ្យដឹងថានៅក្នុងរយៈពេល 20 ឆ្នាំមកនេះវិនិយោគបរទេសបានមកបោះទុនវិនិយោគចូលរួមអភិវឌ្ឍវិស័យសំណង់នៅកម្ពុជាការអញ្ជើញ 10,000,000 ដុល្លារអាមេរិកហើយនេះបើគិតរាប់ចាប់តាំងពីឆ្នាំ2021នេះមានប្រទេសចំនួន22ហើយបានមកបោះទុនវិនិយោគវិស័យសំណង់នៅកម្ពុជាដែលគិតជាទឹកប្រាក់សរុបប្រមាណ70,000,000 ដុល្លារក្នុងនោះវិនិយោគិនចិនបាននាំមុខគេនិងបន្តបន្ទាប់មានវិនិយោគិនកូរ៉េខាងត្បូងជប៉ុននិងថៃជាដើមក្នុងនោះប្រទេសចិននៅតែជាមានអត្ថិភាពខ្ពស់ក្នុងការបោះទុនច្រើនយើង ເຄີຍຖ້າມີປະເທດຈັນບານນໍມຸກໃນການວິນິຍົກໃນໄຊສໍານັງຕົນວິນິຍົກກວ່າປະມານຈຽງ 6,000,000 ដុល្លារຕໍ່ມາຈິດກໍເຣໃນລະສາລິກ2ດອດແດລກ້ອງລະວົງຕຶກປະຈິດ2,000,000ឯຈັບປົນຄືມີ57ກໍາລົງກົມຕຶກປະຈິດ5,500,000 ប្រទេសថៃស្វាយខាងយើងហ្នឹងក៏មានយកក្នុងរង្វង់ទឹកប្រាក់ជាង272លានដុល្លារឯកឧត្តមលើកទៅសិហាបន្តអះអាងថាបើទោះបីជាមានការរីករាលដាលនៃជំងឺកូវីដ-19ក៏ដោយក៏សកម្មភាពនៃដំណើរការស្នើសុំច្បាប់អនុញ្ញាតសាងសង់សំណង់នៅកម្ពុជានៅតែមានជាបន្តបន្ទាប់នៅឆ្នាំ2021នេះ ជាក់ស្ដែងក្នុងឆមាស៍ទី1ឆ្នាំ2021នេះក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានសម្រេចផ្ដល់លិខិតអនុញ្ញាតសាងសង់ប្រមាណជាង2,325គម្រោងជាមួយនឹងទុនវិនិយោគជាង2,625លានដុល្លារឯកឧត្តមលើកទៅសេហាបញ្ជាក់ថាភាគច្រើននៃគម្រោងដែលបានស្នើសុំសាងសង់នាពេលនេះរួមមានអគារពាណិជ្ជកម្មអគារផ្សារសណ្ឋាគារសំណង់អគារសំណង់ពហុមុខងារសំណង់រោងចក្រឧស្សាហកម្មនានានៅតែដំណើរការស្នើសុំសាងសង់ ជាបន្តបន្ទាប់ហើយរាល់សំណង់ទាំងអស់នេះពិតជាបានដំណើរការសាងសង់តាមការស្នើសុំភ្លាមៗតែម្ដងសម្រាប់ឆ្នាំ 2021នេះ